ដែលត្រូវបានបង្ហាញក្នុងព្រឹត្តិការណ៍កម្ពុជាដែលបាននាំយកទម្រង់សិល្បៈកសិល្បៈការនីកម្ពុជាដែលបាននាំយកទម្រង់សិល្បៈវប្បធម៌ខ្មែរចំនួន 5 ទៅបង្ហាញជូនលើឆាកអន្តរជាតិក្នុងព្រឹត្តិការណ៍ក្បួនដង្ហែបជុំហាយាត្រា ជាមួយតំណាក់ភាពដែលការសម្ដែងរបស់កម្ពុជាបានធ្វើឲ្យនាយករដ្ឋមន្ត្រីសង្ហបុរីដកយកកាមេរ៉ាផ្ទាល់ខ្លួនមកថតសូមបញ្ជាក់ថាក្បួនដង្ហែឈិនហ្គេនេះកម្ពុជាបានសម្ដែងរយៈពេលនៃការសម្ដែងទម្រង់សិល្បៈទាំង 5ក្នុងក្បួនព្យុហយាត្រាឈិនហ្គេនេះមានរយៈពេល 3 នាទីដោយ 3 នាទីនេះកម្ពុជាត្រូវបែងចែកពេលវេលាសម្ដែងជាមួយ 2 ប្រទេសផ្សេងទៀតដូចជាប្រទេសហ្វីលីពីននិងប្រទេសចិនដែលក្នុងមួយប្រទេសទទួលបាន 50